សម្តេចតេជោហ៊ុនសែនក្រុងជួប្រធានាធិបតីអ៊ុយក្រែនតាមទូរស័ព្ទជាលើកដំបូងក្រោយរុស្ស៊ីបើកការវាយលុកប្រសិនបើគ្មានការប្រែប្រួលទេប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងជួបប្រធានាធិបតីអ៊ុយក្រែនលោកសេឡែនស្គីតាមទូរស័ព្ទជាលើកដំបូងនៅប៉ុន្មានថ្ងៃខាងមុខនេះបន្ទាប់ពីប្រទេសរុស្ស៊ីបានបើកការវាយលុកលើប្រទេសអ៊ុយក្រែនតាំងពីខែកុម្ភៈនេះបើយោងតាមទំព័រ Facebook ផ្លូវការរបស់សម្តេចតេជោដែលបានសរសេរផ្សាយនៅព្រឹកថ្ងៃទី27ខែតុលានេះសម្តេចតេជោហ៊ុនសែនបានឲ្យដឹងថាបន្ទាប់ពីបេសកកម្មជួយប្រជាពលរដ្ឋរងគ្រោះដោយទឹកចំនួនវគ្គទី1ត្រូវបញ្ចប់សម្តេចត្រូវពិនិត្យឯកសារជាច្រើនដែលជាការងារផ្ទៃក្នុងប្រទេសខណៈការងារបរទេសសម្តេចក៏មានការតាក់ទងនឹងការប្រជុំអាស៊ានការប្រជុំ G20 និងការប្រជុំអេប៉ិចដែលត្រូវដោះស្រាយក្នុងនោះផងដែរសម្តេចក៏នឹងជួបជាមួយលោកសេឡែនស្គីតាមទូរស័ព្ទដើម្បីពិភាក្សាគ្នាផងដែរសម្តេចតេជោសរសេរថាប្រសិនគ្មានការប្រែប្រួលនឹងការសម្របសម្រួលពេលវេលាតាមផ្លូវការទូតដែលកំពុងធ្វើនោះទេខ្ញុំនឹងជួបប្រធានាធិបតីអ៊ុយក្រែនតាមទូរស័ព្ទនៅប៉ុន្មានថ្ងៃខាងមុខនេះសូមបញ្ជាក់ផងដែរថាកម្ពុជាគឺជាប្រទេសមួយដែលជំទាស់ជានិច្ចលើការឈ្លានពានរបស់ប្រទេសរុស្ស៊ីដោយបង្ហាញឡើងតាមរយៈការបោះឆ្នោតប្រឆាំងការលុកលុយនិងទាមទារឲ្យរុស្ស៊ីដកទ័ពចេញពីទឹកដីអ៊ុយក្រែនទោះជាយ៉ាងណាប្រទេសកម្ពុជាក៏មិនគ្រប់គ្រងដល់ការដាក់ទណ្ឌកម្មលើរុស្ស៊ីផងដែរដោយចាត់ទុកថាសកម្មភាពទណ្ឌកម្មលើរុស្ស៊ីនឹងបង្កការខាត់បងកាន់តែខ្លាំងនិងមិនអាចបញ្ចប់ចំនួននៃសង្គ្រាមក្រៅពីយន្តការកិច្ចចរចានោះឡើយ PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធមុខទំនាក់ទំនង 098 34 56 31